អ្នកមេម៉ាយលោកស្រីសេងសុខឹមទម្លាយថាសោកសោកគេចង់បែកហើយ4ខែចុងក្រោយនេះគឺនាងដេកយំរាល់ថ្ងៃបងប្អូនជាទីគោរពរាប់អានអ្នកមេម៉ាយកូនមួយសេងសុខឹមបានបញ្ជាក់ថានាងដេកយំរាល់ថ្ងៃប៉ឺតជាគួរឲ្យសោកស្ដាយមែនតើអ្នកនាងសេងសុខឹមដែលជាតារាសម្ដែងស្រីមានឈ្មោះវោះសំឡេងដែលធ្លាប់មានតម្លាទំនង់យ៉ាងស្អិតរមួតជាមួយនឹងនាយជើមដែលនៅមួយរយៈចុងក្រោយនេះបានជានាងបានបង្ហោះសារបែបនេះ ទោះអ្វី្វាន់្វាន់ជាច្រានតូនក្នុងការចាប់អារម្មណ៍និងស្ទើរតែនឹកស្មានមិនដល់ក្រោយពេលដែលនាងជើមធ្លាប់តែប្រកាសថាស្រឡាញ់នាងណាស់នឹងផ្ដាល់អ្វីអ្វីទាំងអស់ឲ្យនាងប៉ុន្តែជាចុងក្រោយគឺមកដោយអ្វីដែលជាការកើតនៃការនិយាយនោះទេបានត្រឹមតែពីសោកស្ដាយនឹងយំអររយៈពេល4ខែដោយសារថាស្នេហ៍បែកបាក់ដូច្នោះក៏មកឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like បានបាយតទួលបាននៅព័រមៀនថ្មីថ្មីបនតាមទៀតនៅមួយរយៈចុងក្រោយនេះនៅពេលកន្លងតើបញ្ហារកកម្មរករវាងអ្នកនាងសេងសុខឹមជាមួយនឹងលោកសុកមេសាហើយនាយជើមនិងអ្នកមេម៉ាយកូនមួយបានខ្លាំងទៅជាទីចាប់អារម្មណ៍សម្រាប់អ្នកគ្រប់ត្រូលរហូតដល់អ្នកខ្លះកើតថាពួកគេទំនងជាបាយគ្នាដើម្បីជាសម្ដែងតែបណ្ណប៉ុន្តែយ៉ាងណាក៏ដោយនៅពេលនេះផងដែរនាយជើមបានចេញមុខបកស្រាយឆ្លៃត អាចសំចិត្តមាត់ចំពោះអ្នកប្រើប្រាស់ពាក្យពេចມັນល្អទៅលើខ្លួនហើយថែមទាំងឆ្លាតផ្ដល់ឱកាសបញ្ជាដល់ពួកគេថាມັນមានការបែកគ្នានោះទេការបង្ហោះសារផ្សេងផ្សេងទៀតរបស់សង្គមខ្លួនគឺព្រោះតែនាងនឹងចោទចិត្តផុសត្រាមាតែបំណងក្រៅបកស្រាយរំលងមិនទាន់បានប៉ុន្មានថ្ងៃផងក៏ស្រាប់តែចូលមកដល់ខែថ្មីភ្លាមគឺនារីជើមនឹងបានបង្ហាញមុខនារីដ៏ស្រស់ស្អាតម្នាក់ ថនកាយជាមួយនឹងគ្នានៅមករជនពណ៌លឿងនិងដោះស្អុះស្អាតរបស់ខ្លួនហើយប្រាប់ថាតួថ្មីស្អាតអត់បងប្អូន MV ថ្មីអញ្ចឹងគឺជើមហាមជេនៅក្នុងនោះផងដែរអវ័យដែលកាន់តើគួរឲ្យចាប់អារម្មណ៍ទីនោះគឺបន្តពីនៃជើមង្ហាយមកតួនៅក្នុងថ្ងៃទី1ពេលប្រតិកម្មទី2ខែកញ្ញាឆ្នាំ2022អ្នកនាងសេងសុខឹមក៏បានបង្ហោះវីដេអូ តកកម្មភាពធ្លាប់ផ្សាំងស្នែផ្អែមល្ហែមជាមួយនឹងគ្នានៅពេលកន្លងមកអមដោយចម្រៀងគំសត់គំសត់រួចប្រកាសជាសាធារណៈចំពោះចំណងស្នែរបស់ពួកគេដោយបានលើកឡើងថានឹងខ្ញុំសូមប្រកាសជាសាធារណៈថានឹងខ្ញុំសេងសុខឹមជាមួយនឹងលោកជើមបានបាយគ្នាហើយអញ្ចឹងបងប្អូនដែលបានជួបនឹងខ្ញុំនៅខាងក្រៅឬក៏ក្នុង Facebook ទាំងអស់សូមកុំសួរក៏ដូចជាពីលោកជើម តាមទៀតអីខ្ញុំនឹងបើកជាមិនដឹងថាសូមចិត្តពុកម៉ែបងប្អូនគ្រប់គ្នាគុំថាអីឲ្យគ្នៀងខ្ញុំប័ៃគ្នាក៏ការប្រកាសត្រូវគ្នាក៏ប្រកាសព្រោះពេលស្រឡាញ់គ្នាក៏ខ្ញុំផុសជាសាធារណៈឲ្យពុកម៉ែបងប្អូនបានដឹងហើយអញ្ចឹងអាការប័ៃគ្នានឹងការផុសជាសាធារណៈឲ្យបងប្អូនបានដឹងជាងមួយឆ្នាំត្រូវបានបញ្ចប់មិនឆ្លោះគ្នាទេយ៉ាងណាក៏ដោយតែគេសុកចិត្ត ចង់បែកតែម្ដងរួចលើកខែតផលចាស់ចាស់មកនិយាយដដាដដាលសាំញ៉ាំសាំញ៉ាំខត់ក៏មិនបានស្ដាប់ក៏មិនយល់ហើយបណ្ដាលឲ្យទៅ4ខែនេះគឺធ្វើឲ្យខ្ញុំយំឡើងស្រក់ទឹកភ្នែកនិងឡើងចង់ខ្សោះទៅហើយដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងណាមិទៅទូទាត់បានដល់ព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like